នីរុស៊ីលថ្ងៃទី7ខែធ្នូឆ្នាំ2028សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមអ៊ូអ៊ីណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជានិងសហការីចូលជួបសម្តែងការគួសមនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបនេះឯកឧត្តមអ៊ូអ៊ីណូអាត់ស៊ូស៊ីបានថ្លែងអំណរគុណចំពោះសម្តេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញា
ដែលបានជួយបង្កើនការប្រកួតប្រជែងនិងពង្រីកការគាំទ្របន្ថែមទៀតដល់កម្ពុជាលើកិច្ចសហប្រតិបត្តិការក្នុងវិស័យមួយចំនួនរួមមានជាអាតវិស័យវិនិយោគការតបភ្ជាប់បច្ចេកវិទ្យាការអប់រំនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសន្តិសុខនិងការពារជាតិជាដើម នៅក្នុងវិស័យការពាជាតិឯកឧត្តមអាយកាដឹកជញ្ជូនបានសម្ដែងនឹងក្តីរីករាយដែលកន្លងទៅថ្មីៗនេះកងស្វ័យការពាជាតិគោកជប៉ុនបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំលើកទី1នៃក្រុមការងារកងទ័ពជាតិគោកកម្ពុជាជប៉ុនមួយវិញទៀតភាគីមិត្តជប៉ុនក៏បានស្នើឲ្យមានលំហាត់រួមធ្វើភាគីរវាងកងទ័ពជាតិទឹកកម្ពុជាជប៉ុនដើម្បីរឹតចំណងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឲ្យកាន់តែសកម្មជិតស្និទ្ធ លើពីនេះឯកឧត្តមអ៊ុយណូអាត់ស៊ូស៊ីក៏បានបង្ហាញនៅជុំហោរបស់ជប៉ុនក្នុងការគាំទ្រគ្នាទៅវិញទៅមកដើម្បីបន្តចូលរួមនៅក្នុងការថែរក្សាសន្តិភាពសន្តិសុខនិងវិបលភាពទាំងក្នុងក្របខ័ណ្ឌតំបន់និងសកលជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនូវកិច្ចស្វាគមន៍ចំពោះវត្តមានរបស់ឯកឧត្តមអាយកាដឹកជញ្ជូននិងសហការីនេះឱកាសនេះដើម្បីពិភាក្សាអំពីការពង្រឹងនិងពង្រីកបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ស
ំពស់កិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចរវាងប្រទេសទាំងពីរនិងបានលើកទឹកចិត្តឲ្យប្រទេសជប៉ុនជំរុញវិនិយោគធនតូចនិងមធ្យមឲ្យបានកាន់តែច្រើនមកកម្ពុជាទន្ទឹមនឹងនេះសម្ដេចអធិបតីក៏បានស្នើឲ្យមានការពិនិត្យលទ្ធភាពក្នុងការបង្កើតសួនឧស្សាហកម្មកម្ពុជាជប៉ុននិងការជួយដល់ប្រទេសកម្ពុជាលើការកសាងផែនការមេក្នុងវិស័យឡូជីស្ទីកជាពិសេសការធ្វើយ៉ាងណាប្រែក្លាយកំពង់ផែស្វយ័តក្រុងព្រះសីហនុទៅជាកំពង់ផែច្រកចេញចូលសំខាន់មួយនៅក្នុងតំបន់ចំពោះវិស័យសន្តិសុខនិងការពារជាតិសម្ដេចអធិបតីក៏បានសម្ដែងនូវការគាំទ្រចំពោះគោលគំនិតនៃការបន្តជំរុញកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែជិតស្និទ្ធតាមរយៈការអនុវត្តនូវសកម្មភាពជាក់ស្ដែងនានាជាអាទយន្តការកិច្ចប្រជុំក្រុមការងារកងទ័ពជើងគោកនិងកងទ័ពជើងគោកដែលសម្ដេចអធិបតីផ្ទាល់ជាអ្នករៀបចំឲ្យមានយន្តការនេះដើម្បីភ្ជាប់ទំនាក់ទំនងរវាងកងទ័ពជើងគោកនៃប្រទេសទាំងពីរដំណើរទស្សនកិច្ចរបស់នាវាកងស្វ័យការពារជើងទឹកជប៉ុននៅកម្ពុជាក្នុងឆ្នាំ2024ខាងមុខរួមទាំងការរៀបចំលំហាត់រួមកងទ័ពជើងទឹកតាមសំណើរបស់ភាគីជប៉ុននិងការបោះសម្អាតមីនជាដើម។